ចាសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាគណៈនេះផងដែរនឹងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាសូមបងប្អូនមេត្តាប្រុងប្រយ័ត្នផងដល់កហ្មងភ្លៀងមេធំធ្វើឲ្យតំបន់ O2 O3 O4 និង O5 ក្នុងសង្កាត់លេខ4ក្រុងព្រះសីហនុ មានការលិចខ្លាំងចាស់នាល្ងាចថ្ងៃទី24ខែសីហាឆ្នាំ2021បើយោងតាមរយៈ Facebook ឈ្មោះសបានប្រាប់ឲ្យដឹងថាក្រុងព្រះសីហនុ ភ្លៀងមេធំធ្វើឲ្យតំបន់ O2 O3 O4 និង O5 ក្នុងសង្កាត់លេខ4ពេលនេះមានការលិចខ្លាំងដូចនេះសូមបងប្អូនមេត្តាប្រុងប្រយ័ត្នទាំងអស់គ្នាមួយវិញទៀតនាថ្ងៃដដែលនេះបើយោងតាមរយៈ Facebook Page ផ្លូវការរបស់ក្រសួងធនធានទឹកនិងអូតូនិយមបានបញ្ជាក់បន្ថែមថានៅថ្ងៃទី24ខែសីហាឆ្នាំ2021ល្ងាចមានភ្លៀងបន្តធ្លាក់កម្រិតបង្គួរទៅខ្លាំងក្នុងបរិមាណ120មីលីម៉ែត្របណ្ដាលឲ្យទឹកជន់លិចនៅតំបន់ទំនាបមួយចំនួននៅក្នុងក្រុងព្រះសីហនុខេត្តព្រះសីហនុចាហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា